សួស្តីទាំងអស់គ្នាតោះបន្តសាច់រឿងរបស់យើងទៀតណាល្បិចកលស្រីស្អាតពីបន្តបន្តពីរងមួយកំបិតសម្រាប់តួប្រុសដែលជាស្ដេចរួចហើយហ្នឹងលីងជឺស្នំអាចគឺគាត់មានរបួសធ្ងន់ធ្ងរខ្លាំងមែនទែននៅពេលនេះព្រះអង្គគាត់បារម្ភណាស់គាត់ថាលីងជឺយើងបញ្ជាឲ្យនាងរស់បន្តទៀតកុំមានគ្រោះថ្នាក់អ្វីសោះបន្តមកគេក៏ហៅរាជពេទ្យឲ្យមកពិនិត្យនៅពេលនោះរាជពេទ្យហ្នឹងគាត់ពិនិត្យរួចហើយគាត់ក៏និយាយថាអូយព្រះអង្គអើយរបួសនេះធ្ងន់ធ្ងរខ្លាំងណាស់ទូបង្គំមិនហ៊ានទៅនានោះទេតោះនឹងលឺអញ្ចឹងព្រះអង្គគាត់ក៏ដកកំបិតមកភ្ជុំទៅលើកករបស់រាជពេទ្យតែម្ដងថាបើនាងមានគ្រោះថ្នាក់អីលោកឯងក៏មិនរួចខ្លួនជាដាច់ខាតឆាប់ព្យាបាលនាងភ្លាមទៅគាត់ទៅលឺអញ្ចឹងរាជពេទ្យភ័យឡើងញ័រខ្លួនតែម្ដងអញ្ចឹងក៏បញ្ញាព្យាបាលទៅឲ្យស្នំឯលីងរាល់ដំណឹងទាំងអស់កើតឡើងនៅក្នុងរាជវាំងហ្នឹងនៅពេលនេះអ្នកម្នាងខ្លួនហ្នឹងក៏បានដឹងទាំងអស់ហើយពួកគេហ្នឹងមានអារម្មណ៍ចម្លែកចិត្តចំពោះព្រះអង្គព្រោះក៏ឡងមកព្រះអង្គមិនដែលយកចិត្តទុកដាក់ចំពោះស្នំឯណាមួយឬមកក៏អ្នកម្នាងណាមួយនោះទេអញ្ចឹងអ្នកម្នាងខ្លួនក៏លន់មាត់ថាចាំមើលតើស្នំឯលីងម្នាក់នេះនាងចង់រស់បន្តទៀតដែរឬមកក៏អត់5 6ម៉ោងក្រោយមកនៅពេលនេះរាជពេទ្យបានមកប្រាប់ព្រះអង្គថាអ្នកម្នាងខ្លួនរួចផុតពីគ្រោះថ្នាក់ហើយពេលនេះឃាតករគេចាប់បានហ្នឹងគឺបានធ្វើអត្តឃាតសម្លាប់ខ្លួនប៉ុន្តែព្រះអង្គថាមិនចាំបាច់ឆ្ងល់ទេប្រកាសជាឃាតករដែលមហាក្សត្រនីបញ្ជូនមកហើយហើយគេនឹងប្រកាសជាមិនព្រមសារភាពទេព្រោះអីអម្បូររបស់ពួកគេទាំងអស់គ្នាជាច្រើនអ្នកត្រូវបានមហាក្សត្រនីចាប់មកធ្វើជាចំណាប់ខ្មាំងអស់ហើយហ្នឹងអញ្ចឹងពួកគេប្រកាសជាចង់ជួយការពារគ្នាគ្នារបស់គេហើយដាច់ខាតគេមិនសារភាពនោះទេអង្គរៈផ្ទាល់របស់ទូប្រូនគាត់ក៏សួរថាចុះព្រះអង្គបារម្ភចំពោះអ្នកម្នាងលីងបែបហ្នឹងតើព្រះអង្គស្រឡាញ់នាងមែនទេអីព្រះអង្គថាបានហើយកុំមាត់ច្រើនពេកអីមិនមែនជារឿងរបស់ឯងនោះទេក្លែងបើមើលស្នំឯលីងរបស់យើងវិញនៅពេលដែលភ្ញាក់ដឹងខ្លួនឡើងមកហ្នឹងអ្នកបំរើហ្នឹងក៏យកថ្នាំមកឲ្យញ៉ាំភ្លាមតែម្ដងប៉ុន្តែនៅក្នុងពេលហ្នឹងទូស្រីហ្នឹងក៏បានបញ្ជាទៅឲ្យអ្នកបំរើម្នាក់ឆាប់ចេញភ្លាមទៅព្រោះនាងមិនទុកចិត្តអ្នកបំរើម្នាក់នេះទេបន្ទាប់មកហ្នឹងក៏សង្ស័យចំពោះថ្នាំដែលអ្នកបំរើយកមកទៀតព្រោះអីហ្នឹងខ្លាចអ្នកមនាងហ៊ួននឹងបញ្ជាឲ្យគេដាក់ថ្នាំបំពុលនៅក្នុងថ្នាំហ្នឹងមិនអញ្ចឹងទេនឹងខ្លាចព្រះអង្គសាកល្បងអ្វីទៀតអញ្ចឹងណាអញ្ចឹងហើយក៏អត់ហ៊ានញ៉ាំទេយកថ្នាំហ្នឹងទៅចាក់ចោលនៅក្នុងផើងផ្កាព្រះអង្គគាត់ក៏ពួនលបមើលឃើញហើយគាត់ហ្នឹងក៏រត់មកខាត់គាត់ចាប់ដៃស្នំឯលីងជាប់ហើយក៏សួរថាម៉េចបានជានាងយកថ្នាំដែលយើងប្រទានហ្នឹងមកចាក់ចោលអញ្ចឹងនាងមិនទុកចិត្តយើងមែនអត់មិនទុកចិត្តការប្រទានមួយនេះមែនទេនៅពេលហ្នឹងទូស្រីគាត់ក៏និយាយថាអត់ទេព្រះអង្គប៉ុន្តែដោយសារតែខ្ញុំត្រូវបានគេបំពុលច្រើនដងខ្លាំងពេកស្ទើរតែនឹងស្លាប់ស្ទើរតែនឹងរស់អញ្ចឹងខ្ញុំនៅខ្លាចមិនទាន់បាត់ទេបានជាមានការប្រុងប្រយ័ត្នបែបនោះនៅពេលហ្នឹងព្រះអង្គគាត់ក៏ចាប់ពីងថ្នាំហ្នឹងយកទៅញ៉ាំឲ្យទូស្រីបានមើលបានឃើញបញ្ជាក់ថាថ្នាំហ្នឹងមិនមានជាតិពុលទេគឺគាត់បានពិសោធន៍នឹងបញ្ជាគេហ្នឹងផ្ចិតចង់ដាំយកមកឲ្យទូស្រីណាស់អញ្ចឹងគាត់ក៏ហុចទៅឲ្យនាងវិញសួរថាយ៉ាងម៉េចដែរប៉ុណ្ណឹងហើយមិនទាន់ញ៉ាំទៀតទេឬមួយក៏ចាំយើងបញ្ចុកដល់ទៅពេលលឿនអញ្ចឹងស្នំអៃលីងគាត់ខ្លាចដែរគាត់ក៏ញ៉ាំគ្រឹកព្រះអង្គហ្នឹងគាត់ក៏ដកស្គរចេញពីខ្លួនរបស់គាត់មកក្រមមកបញ្ចុកដល់មាត់ទៀតគ្រាន់តែបញ្ចុកដល់មាត់ពុបហ្នឹងស្នំអៃលីងគាត់ភ្ញាក់ឲ្យព្រឺតគាត់ភ័យបុកពោះខ្លាំងណាស់រហូតដល់ភាំងហ្នឹងធ្លាក់ចានបែកដៃបែកខ្ទេចព្រះអង្គឃើញអញ្ចឹងខ្លាចអំបែងហ្នឹងវាមុតជើងរបស់លីងជឺដូច្នេះក៏ចាប់លើកនាងមកជន់លើស្បែកជើងរបស់គាត់នេះប៉ុន្តែនៅក្នុងពេលនឹងដែរហ្នឹងគាត់ក៏បានថើបស្នំអៃលីងរបស់គាត់តែម្ដងទៅថើបជក់យកជក់ឡើងហ្នឹងចាប់ម្ដងហើយម្ដងទៀតប៉ុន្តែទោះបីជាថើបយ៉ាងណាក៏ដោយក៏លីងជឺស្នំអៃលីងហ្នឹងគាត់អត់មានប្រតិកម្មអ្វីដែរគាត់នៅស្ងៀមគាត់មិនហ៊ានប្រឆាំងទេប៉ុន្តែក៏មិនបានតបតនឹងការថើបហ្នឹងទៅវិញដែរដល់តែពេលអញ្ចឹងទៅព្រះអង្គគាត់ក៏ដឹងខ្លួនគាត់ក៏ឈប់ហើយហ្នឹងក៏បញ្ញាបញ្ញា3លីងជឺហ្នឹងដាក់ទៅលើក្រែប៉ុន្តែលីងជឺថាជប់សិនព្រះអង្គជប់សិនគាត់ក៏រើណាប៉ុន្តែព្រះអង្គថាបានហើយមិនចាំបាច់រើទេយើងមិនទៅធ្វើស្អីនាងទេនៅតែស្ងៀមទៅគាត់តែ3នាងដាក់ទៅលើក្រែតើ3ដាក់មកលើក្រែរួយរាល់អស់ហើយនោះគាត់ក៏បានដើរចាក់ចេញពីកន្លែងនឹងភ្លាមទៅតែម្ដងហាក់ដូចជារៀងអន់ចិត្តអញ្ចឹងណាម្យ៉ាងវិញទៀតមានអារម្មណ៍ថារអៀសខ្លួនព្រោះអីមកថើបមនុស្សស្រីម្នាក់ដែលគាត់គិតថាគឺជាឃាតករសម្រាប់មេដារបស់គាត់អញ្ចឹងហើយគាត់រត់មកលុតជង្គង់សុំទោសផ្លាប់វិញ្ញាណខណ្ឌរបស់មេដាថាមេដាទុកពេលវេលាបុតអកតញ្ញូម្នាក់នេះបុតតែទៅបុតចង់ស៊ើបរកការពិតឲ្យបានឃើញច្បាស់លាស់សិនទើបបុតនឹងអាចសងសឹកឲ្យមេដាបានភ្លាមនោះអង្គររបស់គាត់ក៏ប្រាប់ថាវិវរឲ្យព្រះអង្គនៅពេលនេះស្នំអាចលិញប្រហែលជាមានបញ្ហាហើយព្រោះនាងត្រូវបានអ្នកម្នាងហ៊ុនក៏ហៅទៅជួបបាត់ទៅហើយញ៉ៃបិថាទួស្រីនឹងគាត់មានគ្រោះថ្នាក់ជំនវិញខ្លួនទាំងអស់ព្រះអង្គតាមជួយឡើងចង់វិលមុខទៅហើយអ្នកម្នាងហ៊ុនហៅមកនឹងគឺគម្រាមទួស្រីរបស់យើងថាយ៉ាងម៉េចទៅដែរគួរឲ្យសរសើរមែនដែលនាងនៅមានជីវិតរស់បន្តទៀតបែបហ្នឹងប៉ុន្តែនាងបន្តជីវិតដើម្បីជួយសង្គ្រោះព្រះអង្គហ្នឹងគិតថាព្រះអង្គនឹងពេញចិត្តសពហរតីជាមួយនាងមែនដែរឬមួយក៏អត់ទេព្រោះអីនាងត្រឹមតែជាទាសករកុំសង្ឃឹមខ្ពស់ពេកអីម្យ៉ាងវិញទៀតនៅក្នុងរាជវាំងនេះតំណែងជាទាសករដូចជានាងហ្នឹងគឺរស់មិនបានយូរនោះទេទោះបីជាត្រូវព្រះអង្គពេញចិត្តក៏ដោយមិនយូរមិនឆាប់ព្រះអង្គលែងពេញចិត្តនេះប្រកាសជាស្លាប់ហើយអញ្ចឹងបលទ្ធផលដូចតែគ្នាដដែលនេះនាងគួរតែចាក់ចេញឲ្យហើយទៅវាមិនប្រសើរទេអីនៅពេលហ្នឹងទូស្រីក៏សួរទៅវិញថាចុះអ្នកម្នាងវិញរស់នៅក្នុងរាជវាំងតំណែងជាអ្នកម្នាងយូរណាស់ទៅហើយប៉ុន្តែមើលទៅដូចជាមិនទទួលបានការពេញចិត្តពីព្រះអង្គសោះគ្រាន់តែលើអញ្ចឹងអ្នកម្នាងហ៊ុនក៏ខឹងខ្ញាល់យ៉ាងខ្លាំងតែម្ដងគាត់មកសំឡក់សំឡឹងមើលមុខរបស់ទូស្រីទូស្រីក៏សំឡក់តបទៅវិញដែរព្រោះនៅពេលនេះគឺតែច្បាំងគ្នាហើយនៅពេលនោះអ្នកម្នាងហ៊ុនគាត់ក៏តែកំភ្លៀងទូស្រីរបស់យើងមកកំភ្លៀងផ្លាច់ទូស្រីមិនហ៊ានអ្វីទៅតបតជាមួយនឹងគេទេព្រោះឋានៈត្រឹមតែជាស្នំឯក
អ្នកម្នាងហួតបានគម្រាមថាអ្វីដែលនាងមានគឺមានតែមុខសមត់ដ៏ស្រស់ស្អាតមួយនេះតែប៉ុណ្ណោះប៉ុន្តែបើធៀបជាមួយនឹងអំណាចគឺយើងមានអំណាចជាងគេទាំងពួងទាំងអស់នៅក្នុងរាជវាំងនេះទីនេះគឺជាសមរភូមិរបស់យើងដូច្នេះហើយយើងមិនអនុញ្ញាតឲ្យនរណាម្នាក់មកបំពានទន្ទ្រានយកឈ្នះយើងនោះទេយកល្អនាងគួរតែចោះចាញ់ឆាប់ដកខ្លួនទៅហើយទៅនៅពេលនោះទូស្ដីគាត់ក៏តបទៅវិញថាបើបំណាច់ជាទីនេះជាសមរភូមិទៅហើយនោះហើយខ្ញុំបានជ្រុលឈានជើងចូលក្នុងសមរភូមិទៅហើយនោះខ្ញុំមកមិនដកថយជាដាច់ខាតទោះបីជាលទ្ធផលយ៉ាងណាក៏ដោយខ្ញុំទៅតែប្រឆាំងដល់ទីបញ្ចប់ដល់ដង្ហើមចុងក្រោយអ្នកមនុស្សហ៊ុនថាបានអញ្ចឹងនាងប្រកាសខ្លួនជាសត្រូវរបស់ខ្ញុំហើយមែនទេហើយនាងបន្តជីវិតដើម្បីទៅជួយមុខសុនជូដែលជាព្រះអង្គនឹងគិតស្មានតាគេស្រឡាញ់នាងមែនអត់ឬមួយក៏នាងស្រឡាញ់គេមែនទេនៅពេលនោះព្រះអង្គនៅខាងក្រៅនេះវិញគាត់រៀបតែនឹងបើកទ្វារចូលទៅជួយទួស្រីទៅហើយប៉ុន្តែលឺអញ្ចឹងគាត់ក៏លួចស្ដាប់មើលសិនទួស្រីគាត់ក៏ឆ្លើយតបវិញថានៅក្នុងរាជវាំងនេះអត់មានការស្រឡាញ់នោះទេខ្ញុំជួយព្រះអង្គដោយសារតែក្នុងនាមព្រះអង្គគឺជាម្ចាស់ខ្ញុំគឺជាអ្នកបម្រើតែប៉ុណ្ណោះគាត់ទៅលឺអញ្ចឹងព្រះអង្គគាត់អន់ចិត្តគាត់ចង់បានចម្លើយថាទួស្រីស្រឡាញ់គាត់សុខចិត្តលះបង់ជីវិតដើម្បីគាត់ដល់ទៅពេលលឺអញ្ចឹងគាត់អន់ចិត្តគាត់ខ្ជិលជួយគាត់ត្រឡប់ទៅវិញបាត់ទៅអេព្រះអង្គនឹងយ៉ាប់មែនចំណែកទួស្រីរបស់យើងក៏និយាយជាមួយនឹងអ្នកម្នាងហ៊ុនថាឥឡូវនេះអ្នកម្នាងអស់អ្វីណែនាំខ្ញុំបន្តទៀតហើយមែនទេបើមានពេលណាអញ្ជើញខ្ញុំមកបានគ្រប់ពេលវេលាទាំងអស់រួចហើយក៏ដើរចាក់ចេញទៅធ្វើឲ្យអ្នកម្នាងគាត់ខឹងយ៉ាងខ្លាំងកាន់តែខ្លាំងថែមទៀតលុះដល់ពេលថ្ងៃស្អែកឡើងនេះក៏មានអ្នកបម្រើផ្លែកមុខម្នាក់បានយកសម្លៀកបំពាក់ដែលហាលនៅខាងក្រៅហ្នឹងយកមកឲ្យស្នំអាយលីងហ្នឹងគឺជំនួសការងាររបស់អ្នកបម្រើរបស់ស្នំអាយលីងហ្នឹងទាំងនាងក៏មានអារម្មណ៍ថាផ្លែកមុខដែរថានាងគឺជាអ្នកបម្រើចំនួនថ្មីមែនបានជាខ្ញុំមិនដាល់ឃើញគេយកខោអាវទៅទុកនៅក្នុងកែហប់នឹងរួចហើយគេក៏មកនិយាយថាត្រូវហើយខ្ញុំគឺអ្នកចំនួនថ្មីទៅតែផ្លាស់ប្ដូរមកទេតែស្នំអាយកាលពីមុនក៏ជាទីសកលដែរមានឋានៈតូចជាងខ្ញុំទៅទៀតណោះប៉ុន្តែមិនយូរមិនឆាប់ទេគង់ទៅត្រូវបានគេផ្លាស់ប្ដូរមិនអាចធ្វើជាស្នប់អាចបានយូរទៅដែរនឹងងីអ្នកបម្រើម្នាក់ចូលមកឌឺប្រមាថហ្មងណាតែទោះស្អីបើយើងក៏អាចបានចាប់អារម្មណ៍ទេគ្រាន់តែអ្នកបម្រើម្នាក់នឹងបានដើរចេញទៅផុតភ្លាមនឹងឯងស្រាប់តែអ្នកម្នាងហ៊ុននឹងក៏មកជាមួយនឹងបរិវាររបស់គេជាច្រើនអ្នកហើយចូលមកក្នុងនឹងគាត់និយាយថាគាត់មានអីវ៉ាន់ដែលខ្លះបាត់បង់ហើយគាត់សង្ស័យជាងគេនឹងគឺក្នុងដំណាក់របស់ស្នប់អាចលីងនឹងហើយអញ្ចឹងឲ្យពួកគេដែលជាអ្នកបម្រើឆែកឆេរមើលមើលនៅពេលនោះពួកគេឆែកឆេរឬកាយបំភ្លេចបំផ្លាញរបស់លបក្នុងនឹងតែម្ដងមកទៅជុះបោះបោកទាំងអស់ទួស្រីខំស្រែកប្រកាសថារបស់ទាំងអស់នេះសិតតែជាព្រះរាជទានរបស់ព្រះអង្គទាំងអស់បើអ្នកទាំងអស់គ្នាធ្វើវាបាក់បែកមកគាត់ជាមានទុកហើយនៅពេលនោះអ្នកបម្រើទាំងអស់ក៏នឹងខ្លាចរអាដែរប៉ុន្តែអ្នកម្នាងហ៊ុនបាននិយាយថាឲ្យតែយើងរកឃើញរបស់ដែលយើងបានបាត់នៅទីនេះនោះពួកឯងប្រកាសជាមានទុកទេអ្នកដែលមានទុកគឺស្នំអាចលីងនឹងហើយដែលបានលួចរបស់យើងបន្ទាប់មកក៏ឲ្យអ្នកបម្រើចំណិតរបស់គាត់នឹងទៅរកហើយរងគឺចំកន្លែងតែមងគឺក្នុងហប់អមិញមិញហ្នឹងដែរតែម្ដងណាហប់ខោអាវហ្នឹងគ្រាន់តែចូលទៅដល់គេលូកយកតែមងហើយនោះគឺជាកញ្ចក់មួយកញ្ចក់បុរាណដែលថាគឺជារបស់អំបោខ្មោចប្រទៀនទៅឲ្យអ្នកម្នាងហ៊ុនហ្នឹងណាក្នុងថ្ងៃរៀបអភិសេករបស់នាងជាមួយនឹងព្រះអង្គហ្នឹងជាកដោអនុសាវរីយ៍អាចថាជារបស់ដែលមានរំលាយប្រចាំនៅអំបោខ្មោចរបស់ពួកគេហ្នឹងដូច្នេះហើយអ្នកម្នាងហ៊ុនគាត់យកមកគាត់ថាស្នំអាចលីងលួចរបស់ដែលមានរំលាយប្រចាំនៅអំបោខ្មោចរបស់យើងអញ្ចឹងត្រូវតែមានទោសចាប់នាងទៅខាងក្រៅហើយកាត់ដៃទាំងគូរបស់នាងចោលព្រៀងទៅនៅពេលហ្នឹងទួស្រីព្យាយាមប្រកែកដែរប៉ុន្តែមិនអាចឈ្នះគេបានទេព្រោះអ្នកបម្រើរបស់ខ្លួនទាំងបានមិនហ៊ានតតាំងជាមួយអ្នកបម្រើរបស់អ្នកម្នាងហ៊ុនហ្នឹងទេគឺពួនសំងំនៅខាងក្រៅបន្ទប់នោះអ្នកម្នាងហ៊ុនក៏បានចាប់ច្បាច់ករបស់នាងហើយគម្រាមសួរថាយ៉ាងម៉េចដែរនាងគិតថានាងអាចរស់បានយូរទេនៅក្នុងរាជវាំងនេះបើគ្មានខ្នងបង្អែកដូចជាខ្ញុំនោះខ្ញុំមានខ្នងបង្អែកកុលសម្ព័ន្ធរបស់ខ្ញុំគ្រួសារហ៊ុនរបស់ខ្ញុំនេះគឺជាគ្រួសារមេតបដែលមានអំណាចបំផុតសូម្បីតែមហាក្សត្រយានីក៏ខ្លាចអាចចំពោះពុករបស់ខ្ញុំដែរនាងគិតថាអាចយកឈ្នះខ្ញុំបានមែនទេអូយសាហាវខ្លាំងមែនទែនប៉ុន្តែសំណាងល្អដែរមានតែបម្រើម្នាក់ដែលគ្នានឹងក៏រត់ទៅប្រាប់ព្រះអង្គថាព្រះអង្គជួយស្នំអាចលីងរបស់ខ្ញុំផងនៅពេលនេះអ្នកម្នាងហ៊ុនគម្រាមចង់កាត់ដៃរបស់គាត់ហើយប៉ុន្តែព្រះអង្គគាត់អង្គុយធ្វើមិនដឹងគាត់អន់ចិត្តអន់ចិត្តនឹងលឺពាក្យដែលទួស្រីបានចាត់ទុកគាត់នឹងត្រឹមតែជាស្ដេចហើយគាត់ខ្លួនឯងនាងខ្លួនឯងនឹងត្រឹមតែជាអ្នកបម្រើទេអត់មានការស្រឡាញ់ដូច្នេះគាត់ថាទៅជួយធ្វើអីបើយើងគ្រាន់តែជាស្ដេចហើយនាងត្រឹមតែជាអ្នកបម្រើរបស់យើងនឹងគាត់អត់ជួយទួស្រីរបស់យើងនៅវិញត្រូវបានបរិវាររបស់អ្នកម្នាងហ៊ុនចាប់មកខាងក្រៅហើយបោះឲ្យលុតជង្គង់នឹងឯងបន្ទាប់មកអ្នកម្នាងហ៊ុនគាត់ក៏ដកកំបុតរបស់គាត់មកឡើងសោះស្ងាយតែម្ដងមើលទៅដូចសម្រ័យអញ្ចឹងអ្នកបម្រើរបស់គាត់ពីរនាក់គឺចាប់ទាញដៃរបស់ទួស្រីរុញមកខាងក្រៅដើម្បីត្រៀមសម្រាប់ឲ្យអ្នកម្នាងហ៊ុនកាត់ដៃចោលចំណែកឯអ្នកបម្រើរបស់ទួស្រីយើងទាំងអស់គ្នាដែលស្លៀកពាក់សមើលទៅឡើងស្អាតហ្នឹងគឺពួនសំងំខ្លាចរអាគ្រប់គ្នាជាមួយនឹងអំណាចរបស់អ្នកម្នាងហ៊ុនម្យ៉ាងមួយទៀតពួកគេស្ទើរតែនឹងបិទភ្នែកគ្រប់គ្នាមិនហ៊ាននឹងមើលផងនៅក្នុងពេលនោះអ្នកម្នាងហ៊ុនហ្នឹងគាត់ក៏លើកកំបុតយ៉ាងខ្ពស់កាប់ទៅលើដៃរបស់ទួស្រីប៉ុន្តែភ្លាមហ្នឹងងឹបទៅហ្នឹងបានតែបន្តិចធ្វើឲ្យដៃរបស់នាងឈាមណាអត់តមានរបួសធ្ងន់ធ្ងរទេព្រះអង្គចាប់ជាប់ហើយចាប់កំបុតជាប់ហើយដៃមកខាងទៀតច្បាច់កអ្នកម្នាងហ៊ុនជាប់នៅពេលនោះអ្នកម្នាងហ៊ុនក៏និយាយថាមុខសុនជូអ្នកម្នាងហ៊ុនហ្នឹងខ្លាំងណាហ៊ានហៅឈ្មោះរបស់ព្រះអង្គទៀតព្រះអង្គក៏និយាយថាយ៉ាងម៉េចមិនបានជានាងហ៊ានមកធ្វើបាបស្រីរបស់យើងអញ្ចឹងអ្នកម្នាងហ៊ុននិយាយថាមុខសុនជូយើងមិននឹកស្មានថាលោកហ្នឹងសុកចិត្តមកប្រឆាំងជាមួយនឹងយើងដោយសារតែទាសកលថោកទាបអ្នកនឹងបែបនឹងទល់តែសោះហើយ
ព្រះអង្គក៏ចាប់អ្នកម្នាងហ៊ុនក៏វែងទៅមកខាងបាត់ទៅនៅពេលនោះអ្នកម្នាងហ៊ុនគាត់ក៏ងើបឈរឡើងហើយសម្លក់ទៅកាន់ព្រះអង្គវិញបន្ទាប់មកក៏និយាយថាមូស៊ុនជូផ្លេចហើយថាពួកយើងនឹងគឺជាបពុជាមួយនឹងគ្នាគឺជាអ្នកដែលរួមដៃគ្នាដើម្បីទប់ទល់ជាមួយនឹងអំណាចរបស់មហាក្សត្រយ៉ាងនេះដំបូងឡើយខ្ញុំស្មានតែលោកគឺជាមនុស្សឆ្លាតតែតើប៉ុន្តែមិននឹកស្មានថាលោកបដិសេធជាមួយនឹងទង្វើល្អគំនិតល្អ
ាដែលពួកគេនឹងធ្លាប់មកនិយាយចរចាគ្នាអ្នកមនាងហ៊ុននឹងគឺសុំរៀបការជាមួយនឹងព្រះអង្គក្នុងនាមគឺជាអ្នកដែលសហការគ្នាទប់ទល់ជាមួយនឹងអំណាចរបស់មហាក្សត្រយានីហ្នឹងណាដោយគេអាងអំណាចឪពុករបស់គេដែលជាមេទ័ពធំនៃអម្បូខ្មៅយោហើយគេដឹងថាព្រះអង្គមកក៏ជាត្រូវការអ្នកណាម្នាក់ដែលមានអំណាចមកធ្វើជាក្នុងបងឯងទប់ទល់ជាមួយនឹងមហាក្សត្រយានីអញ្ចឹងហើយមកដល់នឹងពេលនេះនាងក៏មកអាលស្មារបស់ព្រះអង្គថាដាក់ចិត្តទៅព្រមសហការជាមួយនឹងយើងទៅលោកប្រកាសជាអាចទប់ទល់ជាមួយនឹងមហាក្សត្រយានីបានហើយមានអ្នកណានៅពេលនឹងព្រះអង្គគាត់ក៏ចាំបាច់ក៏ជាប់ថាអ្នកមនាងហ៊ុននាងជាអ្នកណាទៅបើទោះបីជានាងជាបពុរបស់យើងក៏ដោយចុះប៉ុន្តែនាងហ៊ានមកធ្វើបាបស្រីរបស់យើងបែបហ្នឹងជឿប្រកាសជាមិនទុកនោះទេនៅពេលហ្នឹងពួកគេក៏បានសម័យសម័យរឿងអតីតកាលកាលពីមុនហ្នឹងការពិតទៅព្រះអង្គគាត់ក៏បានចាញ់ច្រាបអ្នកមនាងហ៊ុននឹងដែរតាំងពីដើមមកគឺគាត់មិនព្រមចុះញោមនោះទេហើយគាត់ក៏មិនគោរពដែរគាត់បាននិយាយថាចាំទុកកុំប្រើចរិតបែបហ្នឹងមកនិយាយជាមួយនឹងយើងឲ្យសោះយើងជាស្ដេចនាងត្រឹមតែជាអ្នកមនាងម្នាក់តែប៉ុណ្ណោះនាងត្រូវតែគោរពធ្វើតាមបញ្ជារបស់យើងទោះបីជាឪពុករបស់នាងជាអ្នកណាក៏ដោយអញ្ចឹងនៅក្នុងពេលនេះអ្នកមនាងហ៊ុននឹងគាត់ក៏សម្លក់សម្លឹងសម្លុតទៅកាន់ព្រះអង្គថាបានមុខសួនជូបើពួកយើងមិនមែនជាមិត្តភក្តិមិនមែនជាបាក់ពួកតែមួយបានន័យថាពួកយើងគឺជាសត្រូវជាមួយនឹងគ្នាហើយដូច្នេះអ្នកបម្រើទាំងអស់របស់យើងដែលមកពីអម្បូខ្មៅជាមួយនឹងគ្នាចាប់តាំងពីពេលនេះតទៅស្នំអាចលីងម្នាក់នេះគឺជាសត្រូវជាមួយនឹងយើងឆាប់សម្លាប់នាងចោលព្រមទៅនៅក្នុងពេលហ្នឹងព្រះអង្គគាត់ក៏សម្លុតទៅវិញថាពួកបរិវារទាំងអស់ស្ដាប់បើពួកឯងហ៊ានទៅប៉ះពាល់ស្រីរបស់យើងពួកឯងប្រកាសជាស្លាប់ហើយអញ្ចឹងអ្នកបម្រើទាំងអស់នោះក៏អត់ប្រហ៊ានដែរទាំងអស់គ្នាមិនហ៊ានកម្រើកបន្តទៀតទេគឺអ្នកមនាងហ៊ុននេះសាហាវណាស់នៅលើទឹកដីរបស់គេហើយនឹងហ៊ានសម្លុតព្រះអង្គហើយក៏គម្រាមព្រះអង្គបន្ថែមទៀតថាមុខសុនជូលោកដឹងទេថាលោកធ្វើបែបនេះគឺខាតបង់ច្រើនណាស់ព្រះអង្គក៏លើកកំបិតភ្ជង់ទៅលើកកោរបស់អ្នកមនាងហ៊ុនថានាងកំប្រើទង្វើអរិយាប័ត្របីមកមកនិយាយចរចាជាមួយនឹងយើងឲ្យសោះមិនអញ្ចឹងទេយើងប្រកាសជាសម្លាប់នាងចោលហើយនៅក្នុងពេលនោះអ្នកបម្រើរបស់អ្នកមនាងហ៊ុននឹងក៏សូមអង្វរទៅកាន់ព្រះអង្គថាព្រះអង្គគិតឲ្យបានច្បាស់សិនអ្នកមនាងគ្រាន់តែមួម៉ៅមួយពេលតែប៉ុណ្ណោះសូមលើកលែងទោសឲ្យគាត់ទៅម្យ៉ាងវិញទៀតគាត់រៀបអបិស័យមកទីនេះនៅក្នុងឋានៈតំណាងទៅឲ្យអម្បូខ្មោចផងគឺតំណាងនៃសន្តិភាពនៃអម្បូមនុស្សជាមួយនឹងអម្បូខ្មោចកុំធ្វើបាបអ្នកមនាងអីតែអ្នកមនាងហ៊ុនអត់មានខ្លាចព្រះអង្គសូម្បីតែបន្តិចនាងក៏គំរាមព្រះអង្គបន្តទៀតថាចង់សម្លាប់យើងសម្លាប់មកចាស់ពូស៊ុនជូចាំមើលមហាក្សត្រយ៉ាងនេះប្រកាសជាយកលេសមួយនេះទម្លាក់លោកចេញពីរាជបល្ល័ង្កជាមិនខាននោះទេឲ្យតែនិយាយពីមហាក្សត្រយ៉ាងនេះពេលណាព្រះអង្គគាត់ឈួលឆាប់ឆេះខឹងព្រោះដោយសារតែអំណាចមហាក្សត្រយ៉ាងនេះនឹងឲ្យបានធ្វើឲ្យគាត់ដូចជាព្រះអង្គម្នាក់ដែលគ្មានអំណាចអញ្ចឹងអញ្ចឹងគាត់ខឹងខ្លាំងមែនទែនក៏គាត់លែងខ្វល់ពីអ្វីទាំងអស់គាត់ក៏លើកកំបិតចង់សម្លាប់អ្នកមនាងហ៊ុននឹងចោលតែម្ដងប៉ុន្តែនៅក្នុងពេលនោះគាត់លើកកាប់មកទៅហើយនឹងក៏ឈប់ពាក់កណ្ដាលទីវិសតែនឹងត្រូវដោយសារតែទួស្រីរបស់យើងនឹងគាត់មកឈររងជំនួសអ្នកមនាងហ៊ុនហ្នឹងណាគាត់ថាព្រះអង្គឈប់សិនព្រះអង្គក៏សួរថាស្នំអៃលីងនាងធ្វើអីនឹងមិនបានជារងកំបិតចឹងនាងដឹងថាមានគ្រោះថ្នាក់ស្នំអៃលីងទួស្រីរបស់យើងបាននិយាយថាព្រះអង្គគិតបានច្បាស់លាស់សិនទៅស្ងប់ចិត្តព្រោះសិនបើព្រះអង្គធ្វើបែបហ្នឹងព្រះអង្គប្រកាសជាមានទំនាស់ជាមួយនឹងអ្នកមនាងមិនតែប៉ុណ្ណោះសូម្បីតែអំណាចរបស់អ្នកមនាងនឹងក៏ថមថយចុះទៅតាមនឹងដែរអ្នកទាំងពីរគឺសុទ្ធតែខាតបង់ម្យ៉ាងវិញទៀតអ្នកមនាងហ៊ុនគួរតែគិតឡើងវិញឲ្យបានច្បាស់រាល់ថ្ងៃនេះស្នំអៃទាំងអស់អ្នកមនាងទាំងអស់ក្នុងរាជវាំងគឺអត់ធ្មត់ជាមួយនឹងអ្នកមនាងដោយសារតែអ្នកមនាងមានអំណាចប៉ុន្តែប្រសិនបើអ្នកមនាងមានចំនួនជាមួយនឹងព្រះអង្គហើយនោះអំណាចរបស់អ្នកមនាងក៏ខ្សោយទៅតាមនឹងដែរអញ្ចឹងពួកទាំងអស់នោះមិនប្រកាសថាស្ដាប់បញ្ជារបស់អ្នកមនាងបន្តទៀតនោះទេនៅពេលនោះព្រះអង្គគាត់ក៏ទីនស្នំអៃលីងចេញថាបានហើយស្នំអៃលីងកុំទៅនិយាយជាមួយនឹងមនុស្សបែបនេះបន្តទៀតអីម្យ៉ាងវិញទៀតម៉ោះយើងមើលរបបអីទាំងបន្តិចសិនអ្នកមនាងហ៊ុនឯងនៅទីនេះធ្វើអីបន្តទៀតបើនៅបន្តទៀតយើងនឹងចាប់ប្រកាន់ថានាងបានទម្លាក់កំហុសមកលើស្នំអៃរបស់យើងហើយបន្ទាប់មកក៏បីស្នំអៃរបស់ខ្លួនដែលជាទូស្រីរបស់យើងចាក់ចេញពីកន្លែងនឹងទៅបបាក់ដែរព្រះអង្គជាមួយស្នំអៃនឹងទូប្រុសទូស្រីពីរនាក់ហ្នឹងយល់ច្រឡំគ្នាផងធ្វើល្អដាក់គ្នាផងមកផ្លែមកប្រិចភ្នែកនឹងតែម្ដងទាំងអស់គ្នាប៉ុន្តែស្នំអៃលីងទូស្រីរបស់យើងត្រូវបានព្រះអង្គជួយឡើងវិលក្បងហើយទាំងអស់គ្នាដូចជារបៀបថាចាប់លើកពីដាក់ឯនេះទៅហ្នឹងទៅរងគ្រោះថ្នាក់ឯនោះចាប់លើកពីឯនោះមកដាក់ឯនេះគ្រោះថ្នាក់ឯនេះទៀតវិញវាន់អស់លីងឡើងព្រះអង្គគាត់ឡើងភ័យហើយបរំពីសុវត្ថិភាពរបស់ទូស្រីនឹងដែរ